មែន So when Jesus judges, ចឹងនៅពេលដែលព្រះយេស៊ូវកំពុងជំនុំជម្រះ his judgment is just and right and fair. ជំនុំជម្រះរបស់ទ្រង់គឺត្រឹមត្រូវហើយល្អទាំងអស់ How will he judge you? តើព្រះយេស៊ូវនឹងជំនុំជម្រះយើងតាមរបៀបណា When he looks at you, នៅពេលដែលទ្រង់រលែកមើលយើង when he listens to the thoughts of your mind, នៅពេលដែលទ្រង់ស្ដាប់នៅគំនិតដែលយើងកំពុងគិត what is he hearing? តើទ្រង់កំពុងតែឮនៅអ្វីខ្លះ What is he seeing? តើទ្រង់ឃើញនៅអ្វីខ្លះ Is he seeing one of the 144,000 who are perfect and follow him wherever he goes? តើទ្រង់ក៏លេចឃើញក្រុម144,000 នាក់ដែលដើរតាមទ្រង់នៅគ្រប់កន្លែងឬក៏អត់ Or is he seeing a sinner ឬក៏ទ្រង់បានឃើញនៅអ្នកដែលមានបាប who is not using the gift that he has given? ដែលមិនបានប្រើប្រាស់នៅអំណោយទានដែលព្រះបានផ្ដល់ឲ្យ Remember the gift? យើងចាំអំណោយទាននោះហើយណា What is the gift? អំណោយទានគឺអ្វី The Holy Spirit. គឺព្រះវិញ្ញាណបរិសុទ្ធ And he gave us that gift so we can be one of the 144,000. ហើយព្រះយេស៊ូវឲ្យអំណោយទាននោះដើម្បីយើងអាចក្លាយទៅជាមួយម្នាក់នៅក្នុងចំណោមនោះ So the hour of God's judgment has come. That means we are running out of time. ចឹងពេលដែលទ្រង់ត្រូវជំនុំជម្រះគឺមកដល់ហើយមានន័យថាយើងអស់ពេលវេលាហើយ There will be a day when God says, finished. នឹងមានថ្ងៃមួយដែលព្រះថាគឺវាបញ្ចប់ហើយ And Revelation chapter 22 verse 11 tells us when that day arrives, it's too late to change. ហើយព្រះគម្ពីរវិវរណៈចំពុក22ខ11គឺថានៅពេលនោះមកដល់យើងមិនមានឱកាសផ្លាស់ប្ដូរទៀតទេ Jesus says, he who is perfect, let him be perfect still. ហើយព្រះយេស៊ូវថាអ្នកដែលល្អឥតខ្ចោះឲ្យនៅល្អឥតខ្ចោះ But he who is not perfect, he will stay unperfect. ហើយអ្នកដែលមិនល្អឥតខ្ចោះនឹងនៅតែមិនល្អឥតខ្ចោះ Where do you stand? ចឹងតើអ្នកឈរនៅកន្លែងណា Are you using the gift that God has given you? តើអ្នកបានកំពុងតែប្រើប្រាស់អំណោយទានដែលព្រះបានឲ្យអ្នកឬទេ Jesus said, I'm sending the Holy Spirit to be your helper. ព្រះយេស៊ូវថាខ្ញុំកំពុងតែបញ្ជូនព្រះវិញ្ញាណបរិសុទ្ធទៅមកជាជំនួយរបស់អ្នក To help you gain victory in every temptation. ដើម្បីឲ្យអ្នកអាចយកឈ្នះនៅគ្រប់ទាំងការសាកល្បងពីសាតាំង The first angel's message goes on to say that we should worship the one who created the heavens, the earth, the sea, and the springs of water. សារទី1នៃសារទេវតាទី1បន្តថាយើងត្រូវក្រាបថ្វាយបង្គំដល់ព្រះដ៏បង្កើតផ្ទៃមេឃនិងផែនដីសមុទ្រនិងរន្ធទឹកទាំងប៉ុន្មាន People need to know they have a creator. មនុស្សគ្រប់គ្នាត្រូវដឹងថាមានអ្នកបង្កើត You ask a Buddhist person, where did life come from? បើអ្នកសួរអ្នកដែលជឿខាងសាសនាព្រះពុទ្ធតើជីវិតមកពីណា Buddhism doesn't have an answer. ខាងសាសនាព្រះពុទ្ធអត់មានចម្លើយទេ Science gives an answer. វិទ្យាសាស្ត្រឲ្យចម្លើយ Well, you came from monkeys. អ្នកមកពីស្វា You came from slime. អ្នកមកពីស្លែ Slime. Here it says God created you. ប៉ុន្តែនៅក្នុងព្រះគម្ពីរព្រះបានបង្កើត And that is our reason for worshiping him because he is our creator. ហើយនេះគឺជាហេតុផលដែលយើងថ្វាយបង្គំកោតសរសើរដល់ព្រះនាមទ្រង់ដោយសារទ្រង់ជាអ្នកបង្កើត He didn't create you as a monkey and say in 2 billion years time you'll be a person. ព្រះមិនបានបង្កើតយើងកើតជាស្វាហើយថា2លានឆ្នាំក្រោយមកអ្នកកើតជាមនុស្សទេ In the beginning God created man. នៅកាលដើមដំបូងព្រះបានបង្កើតមនុស្ស When God created man, he created something else that is very important. ហើយនៅពេលដែលព្រះបានបង្កើតមនុស្សព្រះបានបង្កើតរបស់មួយទៀតដែលមានសារៈសំខាន់ He created the Sabbath. ព្រះបានបង្កើតនៅថ្ងៃសាបាតឬក៏ថ្ងៃសៅរ៍ In 6 days he made everything that we see.
នៅក្នុង6ថ្ងៃព្រះបានបង្កើតគ្រប់អ្វីដែលយើងមើលឃើញ But on the seventh, He created a period of time that is very special. តែនៅថ្ងៃទី7ព្រះបានបង្កើតនៅពេលវេលាដែលពិសេស 24 hours of special time ដែលជា24ម៉ោងនៃពេលវេលាពិសេស for us to be with God. ជាពេលសម្រាប់ឲ្យយើងនៅជាមួយនឹងព្រះ Let's turn to the book of Ezekiel. ចឹងយើងសូមក្រឡេកទៅព្រះគម្ពីរអេសេគៀល We're going to go to chapter 20. នៅក្នុងជំពូក20 We're going to look at verse 12. ហើយនៅក្នុងខ12អេសេគៀលជំពូក20ខ12 Moreover, I also gave them my Sabbaths to be a sign between them and me, that they might know I am the Lord who sanctifies them. អញក៏តាំងថ្ងៃឈប់សម្រាករបស់អញឲ្យគេដែរទុកសម្រាប់ជាទីសម្គាល់ដល់អញហើយនឹងគេប្រយោជន៍ឲ្យគេបានដឹងថាអញជាព្រះយេហូវ៉ាដែលញែកគេចេញជាបរិសុទ្ធ If you want to be one of the 144,000, you have to be sanctified. បើអ្នកចង់ក្លាយទៅជាក្រុមនៅក្នុងមនុស្សក្នុងចំណោមក្រុម 144,000 អ្នកត្រូវតែបានញែកជាបរិសុទ្ធ And Jesus is here telling us through this first angel's message. ហើយព្រះបានព្រះយេស៊ូវកំពុងតែនិយាយក្នុងសារនៃទេវតាទី1នេះ If you want to be one of the 144,000, you have to remember the Sabbath day to keep it holy. បើអ្នកចង់នៅក្នុងចំណោមក្រុមនេះអ្នកត្រូវតែនឹកចាំអំពីថ្ងៃបរិសុទ្ធថ្ងៃសបាតហើយSo if you want to be one of the 144,000, you have to remember the Sabbath day to keep it holy. ចឹងបើអ្នកចង់ក្លាយទៅជាមនុស្សម្នាក់ក្នុងចំណោមក្រុមនេះអ្នកត្រូវតែនឹកចាំអំពីថ្ងៃបរិសុទ្ធហើយ Keep it holy. ជួយតិចជួយមើល Exodus តិចឲ្យរក្សាវាឲ្យបរិសុទ្ធរក្សាថ្ងៃនោះឲ្យបរិសុទ្ធ Thank you អរគុណ Okay. Remember the Sabbath day. ចងចាំនៅថ្ងៃបរិសុទ្ធ How long is a day? តើមួយថ្ងៃមានប្រមាណម៉ោង 24. មាន24ម៉ោង He didn't say remember 2 or 3 hours. ព្រះមិនបានថាចង់ចាំតែ 2-3 ម៉ោងបានហើយ He said remember the day. ព្រះថាចងចាំនៅថ្ងៃ To keep the whole day holy. មួយថ្ងៃពេញតែម្ដងឲ្យបរិសុទ្ធ That's if you want to be one of the 144,000. នេះបើសិនជាអ្នកចង់ក្លាយទៅជាម្នាក់ក្នុងក្រុមនេះ Remember, if you're not one of the 144,000, then you're not going to heaven. ចឹងបើយើងអត់មែននៅក្នុងក្រុមនេះទេយើងអត់បានទៅនគរឋានសួគ៌ទេ So showing fear to God by respecting His Sabbath is one of the things this message is telling us. ចឹងការគោរពខ្លាចដល់ព្រះដោយរំលឹកអំពីថ្ងៃបរិសុទ្ធគឺជាចំណុចមួយក្នុងសារនេះ It tells us to worship Him as Creator. ព្រះបានថាចូលថ្វាយបង្គំទៅកាន់ទ្រង់ជាអ្នកបង្កបង្កើត And on Sabbath we come together to worship Him. ហើយរាល់ថ្ងៃសៅរ៍គឺយើងមកជុំគ្នាដើម្បីថ្វាយបង្គំ Satan is attacking the Sabbath. សាតាំងកំពុងតែចង់បំផ្លាញនៅថ្ងៃសៅរ៍ Today we don't have time to go into all the details. ថ្ងៃនេះយើងអត់មានពេលដើម្បីចូលទៅគ្រប់ចំណុចនៃការបំផ្លាញនេះទេ But we know from Revelation chapter 13 that there will be a law to force us to worship on a day other than the Sabbath. ប៉ុន្តែយើងឃើញនៅក្នុងព្រះវិវរណៈចំពោះ13គឺមានច្បាប់មួយដែលនឹង
ហាមឃាត់មិនឲ្យយើងថ្វាយបង្គំនៅថ្ងៃបរិសុទ្ធ And that day is coming soon. ហើយថ្ងៃនោះកំពុងតែឆាប់មកដល់ And I believe from the Bible and I believe from what I hear around the world that day will be a Sunday. ហើយខ្ញុំជឿពីចេញពីព្រះគម្ពីរហើយជឿនៅអ្វីដែលខ្ញុំបានឮជុំវិញពិភពលោកថាថ្ងៃនោះគឺជាថ្ងៃអាទិត្យ Satan's day. គឺជាថ្ងៃរបស់សាតាំង So we have a message to tell the Sunday keepers they need to change. យើងមានសារសម្រាប់អ្នកដែលកាន់ថ្ងៃអាទិត្យថាគេត្រូវតែប្រែ They're worshiping God on the wrong day. គេកំពុងតែថ្វាយបង្គំដល់ព្រះនៅថ្ងៃខុស Tell them with love. ហើយនិយាយទៅកាន់គេដោយក្តីស្រឡាញ់ Because you want to see them saved. ដោយសារយើងក៏ចង់ឲ្យគេបានទទួលសេចក្តីសង្គ្រោះដែរ Do not condemn them because they worship on the wrong day. កុំមើលងាយគេដោយសារគេថ្វាយបង្គំនៅថ្ងៃខុស Most of them have never heard that God has a special day, and that's the Sabbath, the seventh day of the week. ភាគច្រើនគាត់មិនដែលបានដឹងថាមានថ្ងៃពិសេសសម្រាប់ថ្វាយបង្គំទេ Let's move on to the second angel's message in verse 8. យើងក្រឡេកបន្តនៅក្នុងសារទី2នៃទេវតា And another angel followed, saying, Babylon is fallen, that great city, because she has made all nations drink of the wine of the wrath of her fornication. មានទេវតាមួយទៀតមកតាមក្រោយប្រាប់ថាក្រុងបាប៊ីឡូនដ៏ជាធំបានរលំហើយត្បិតវាបានឲ្យគ្រប់ទាំងសះផឹកស្រានៃសេចក្តីខុសខើរបស់ការកំផិតខ្លួន In the first angel's message, we meet the people who are worshiping God with all their heart, mind, body, and soul. នៅក្នុងសារទី1យើងឃើញថាដោយគ្រប់នៅក្នុងចិត្តរបស់គេគ្រប់ទាំងមូល But in the second angel's message, we find another place of worship. តែនៅក្នុងសារទី2យើងឃើញកន្លែងថ្វាយបង្គំមួយទៀត And this is called Babylon. ហើយកន្លែងថ្វាយបង្គំនេះគឺឈ្មោះថាបាប៊ីឡូន Now remember, Revelation is a book of symbols. ហើយយើងត្រូវចាំថាព្រះគម្ពីរវិវរណៈគឺជាព្រះគម្ពីរនៃតំណាង And to understand, you have to go back to the Old Testament ហើយដើម្បីយល់យើងត្រូវទៅសញ្ញាចាស់វិញ and learn about Babylon. ក្នុងខនេះ The word first begins with the story of Babel. ពាក្យនេះចាប់ផ្ដើមដំបូងនៅក្នុងព្រះគម្ពីរនៅក្នុងរឿងបាបែល If you remember from the book of Genesis, after the flood, the people got together and they were trying to build this huge building which would be higher than the sky, so if God ever flooded the world again, they would be safe. យើងចាំរឿងនឹងទេថាមនុស្សគ្រប់គ្នាបានមកជុំគ្នាបង្កើតនៅប៉មមួយដើម្បីអាចគេចចេញពីសេចក្តីស្លាប់នៃការលិចទឹកជន់បើព្រះដាក់មកម្សិលទៀត They were building the building because they were in rebellion against God. គេបានបង្កើតនៅប៉មនេះដោយសារគេកំពុងតែប្រឆាំងជាមួយព្រះ So Babylon is a symbol of a place where people are in rebellion against God. ចឹងទីក្រុងបាប៊ីឡូនគឺជាកន្លែងដែលមនុស្សកំពុងតែប្រឆាំងជាមួយព្រះ And then later on in the history of Israel, we meet Babylon again. ហើយតិចទៀតនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសអ៊ីស្រាអែលយើងជួបជាមួយទីក្រុងបាប៊ីឡូនមួយសារទៀត And God's people who were in rebellion against him were taken to Babylon. ហើយព្រះ